នៅក្បែរផ្លូវធំមានតាចាស់ជាមនុស្សទៀងត្រង់សុចរិតម្នាក់ដែលគួរជាទីរាប់អានរបស់មនុស្សទាំងពួងផ្ទះរបស់គាត់តែងមានភ្ញៀវចេញទៅមកគ្រប់រោគជាប្រចាំមិនចេះដាច់ថ្ងៃមួយតាចាស់បានជួបក្មេងបម្រើម្នាក់ដោយដាក់ឈ្មោះថ្មីឲ្យថាសានប៉ប្រែថាពូកែវេប្រហានិងក្រោយមកទៀតគាត់ក៏បានដើររកឆ្កែមួយក្បាលយកមកចិញ្ចឹមដោយដាក់ឈ្មោះថាសានស៊ីប្រែថាពូកែខំក្រោយពីពេលនោះមកមិត្តភ័ក្តិដែលធ្លាប់ចេញចូលទៅមកផ្ទះគាត់ពីដើមគេបែកចំណងគ្នាចេញចូលអស់រលីងកន្លងមកអស់3ឆ្នាំផ្ទះរបស់គាត់ទៅជាស្ងាត់ជ្រងំស្មៅដោះជុំចិត្តឡើងក្រាក់ខ្មឹកប្រៀបដូចជាផ្ទះដែលគ្មានមនុស្សនៅគាត់នឹកចំណៃក្នុងចិត្តជាខ្លាំងទើបទាញឈើច្រាត់ដើររទេះតោះចេញទៅសួរមិត្តភ័ក្តិឲ្យដឹងរឿងថាហេតុអ្វីបានជាវាដូច្នេះមិត្តភ័ក្តិទាំងឡាយនាំគ្នាប្រាប់គាត់ថាមកពីផ្ទះគាត់ដាក់ឈ្មោះឲ្យក្មេងនឹងឆ្កែសុទ្ធតែពូកែវេប្រហាហើយអាមួយទៀតពូកែខំទៅអ្នកផងគេឮតែឈ្មោះគេក៏ឈប់ហ៊ានចូលផ្ទះរបស់លោកគាត់ទៅទៀតព្រោះថាអត់ណាហ៊ានចូលបើមិនវាយគេទេមានតែខំហេតុនេះតើមានអ្នកណាហ៊ានប្រថុយត្រឡប់មកផ្ទះវិញតាចាប់ប្រញាប់ដូរឈ្មោះក្មេងនឹងឆ្កែចេញក្រោយពីពេលនោះមកមនុស្សម្នាចាប់ផ្ដើមចេញចូលផ្ទះគាត់ដោយដើមឡើងវិញតាមការពិតទៅ